ួយចំនួនកាន់តែចុះត្រជាក់ខ្លាំងនៅអំឡុងសប្តាហ៍ទី4នៃខែមករានេះនៅក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមចាប់ពីថ្ងៃទី25ដល់ថ្ងៃទី31ខែមករាឆ្នាំ2023នេះបានឲ្យដឹងថានៅក្នុងអំឡុងសប្តាហ៍ទី4នៃខែមករានេះប្រទេសកម្ពុជាបន្តទទួលឥទ្ធិពលពីទ្រនុងនៃសម្ពាធខ្ពស់ពីចិននិងខ្យល់មូសុងអេសានបក់ក្នុងល្បឿនពីមជ្ឈមទៅខ្លាំងស្ថានភាពបែបនេះនឹងធ្វើឲ្យទី1តំបន់ទំនាបកណ្ដាលអាកាសធាតុចុះត្រជាក់ក្នុងកម្រិតមជ្ឈមទី2តំបន់ខ្ពង់រាបធាតុអាកាសអាចចុះត្រជាក់ពីមជ្ឈមទៅខ្លាំងជាពិសេសខេត្តរតនគិរីមណ្ឌលគិរីព្រះវិហារនិងខេត្តឧដុង្គមានជ័យសីតុណ្ហភាពអាបបរមាអាចធ្លាក់ចុះមកពី15ទៅ17អង្សាសេនៅពេលព្រឹកនិងនៅពេលយប់ទី3តំបន់មាត់សមុទ្រអាចនឹងមានខ្យល់បក់លាយឡំនឹងរលកសមុទ្រខ្ពស់ខ្ពស់ផងដែរអាស្រ័យហេតុដូចនេះសូមសាធារណជនមេត្តាជ្រាបជីព័រមាននិងបន្តបង្កើនការប្រុងប្រយ័ត្នចំពោះស្ថានភាពនៃការចុះត្រជាក់ក៏ដូចជាថែរក្សាសុខភាពផងដែរ